្រុមជំនួយប្រទេសឃើញសាកសពជនស៊ីវិលមីយ៉ាន់ម៉ា60នាក់ចំពេលកាប់បះទង្គិចគ្នាផ្ទុះឡើងកាន់តែខ្លាំងប្រមត្តទូរទស្សនិកជនក្រុមជំនួយក្នុងតំបន់នៃទីប្រជុំជនដែលហែកហួរដោយចំនួនក្នុងទីក្រុងខ្យូកមេបានរកឃើញរឿងហេតុដ៏គួរឲ្យរន្ធត់មួយនោះគឺពួកគេប្រទះឃើញសាកសពមនុស្សប្រមាណ60នាក់ស្លៀកសម្លៀកបំពាក់ជាជនស៊ីវិលចំពេលមានការប៉ះទង្គិចគ្នារវាងកងទ័ពរបបសឹកនិងកងទ័ពរំដោះជាតិតាអ៊ុងយោងតាមអង្គការសង្គមក្នុងស្រុកណាន់កុនសាន់សាកសពទាំងនេះត្រូវបូជាជនរងគ្រោះភាគច្រើនជាមនុស្សវ័យកណ្ដាលនិងរួមមានកុមារយ៉ាងតិច6នាក់ផងដែរហេតុការណ៍ដ៏សោកសៅនេះបានកើតឡើងដោយគ្រាប់ផ្លោងបានវាយប្រហារលើផ្ទះសំបែងដែលកុមារទាំងនោះស្នាក់នៅក្មេងទាំង6នាក់បានបាត់បង់ជីវិតនៅនឹងកន្លែងបច្ចុប្បន្នកម្រិតនៃការបាញ់ប្រហារបានថយចុះនៅជិតក្រុងខ្យូកមេប៉ុន្តែមានតែ 10% នៃប្រជាជនក្នុងស្រុកប៉ុណ្ណោះបន្តរស់នៅក្នុងទីក្រុងខណៈដែលប្រជាជនភាគច្រើនបានភៀសខ្លួនទៅកាន់តំបន់ដែលមានសុវត្ថិភាពគូបញ្ជាក់ថាបញ្ហាកង្វះស្បៀងអាហារមិនបានកើតឡើងនៅក្នុងក្រុងខ្យូកមេទេយ៉ាងណាការប្រយុទ្ធគ្នាដែលកំពុងបន្តនិងការខ្វះខាតប្រេងឥន្ធនៈបានធ្វើឲ្យស្ថានភាពកាន់តែស្មុគស្មាញហើយអង្គការក្នុងស្រុកណាន់កាន់សាន់ប្រឈមទៅនឹងការលំបាកក្នុងការអនុវត្តសកម្មភាពជួយសង្គ្រោះដោយសារតែខ្វះគ្រូពេទ្យជំនាញ